កតថូលិនលោកនំជួនជាពិសេសដោយស្រាបៀរអង្គរប្រទេសខ្ញុំស្រាបៀរខ្ញុំបេះដូងខ្មែរសាប៊ូកសក់ clear មានអង្គរត្រោះស្រាយពិតប្រាកដខ្ញុំមានអ្វីត្រូវលះបង់សួស្ដីសួរគណៈកម្មការទាំង3រូបអូនឈ្មោះអីខ្ញុំបាទឈ្មោះអឿនសំណាងមកពីរាជធានីភ្នំពេញមកភ្នំពេញតាមដងគឺជាថាអូនមកនោះគឺមានភាពក្លាហានហើយនឹងបញ្ចេញនូវទេពកោសល្យរបស់បងអូនជ័យកណ្ណាណឹងកណ្ណានហ៊ីបទិនដេណ្ណានហ៊ីបទិនដេណានិកតែកណ្ណាឆកូមិនសេកណ្ណាយីជុំចរងហូមិនតកណ្ណាកណ្ណាBut no. Him? No. Chuck Hai? Yeah. So stay bong, say, so stay bong, for the world, hey, so stay look cool. Ba, how good? Cha. ឈ្មោះអីគេអូនស្រីស្អាតឈ្មោះខៀវសុដារ៉ាត់ដារ៉ាត់អូអាយុម៉ានទេបើខ្ញុំអាយុ20ឆ្នាំក្មួយខំមិនចេញតែបីអស់ពីសមត្ថភាពណាក្មួយចាពូព្រួយម៉ាក់ក៏មកបងប្អូនក៏មកជាពិសេសដើម្បីតាក់ទាញចិត្តគណៈកម្មការទាំង3រូបចាចាប់ផ្ដើមចាប់ផ្ដើមគិតតែណៃគេមិនចារេចូលយោហាន់តែណៃគេមិនអត់សូចូលយោ I said ooh 지도라게하지마요 ooh 진짜가게하지마요아직난사랑이두려워요이런내게믿음을줘봐요 I said ooh 지도라게하지마요 ooh 진짜가게하지마요잡아줘요느끼잖아We can go round Bring it back Okay, now are you ready? You ready? You ready? Are you ready? មកចែអូនមានអារម្មណ៍ថាហត់ហត់ហ៎ចាចាឃើញថាសម្លៀកបំពាក់បានល្អហើយប៉ុន្តែការរាំដូចអត់មានដូរបដូរក្បាច់អីផ្សេងអញ្ចឹងណា
ចា៎បាទហើយបើយើងប្រសិនមានក្បាច់រាំផ្សេងទៀតរាំប្រម៉ែកក្បាច់រាំបន្តទៀតឃើញថាល្អដើម្បីតាក់ភាពតាក់ទាញអឺមិនអីទេបងគិតថាប្រហែលជាអូនខំបន្តទៀតដើម្បីអេបានល្អជាងនេះចា៎ប្រឹងប្រែងបន្តទៀតពេលនេះអរគុណច្រើនចា៎ពេលនេះយើងសម្រេចចិត្តបង No No អឺយើងអស់សង្ឃឹមបាត់ហើយណាមីងបងចូលចិត្តការតែងខ្លួនបងឯង Yes